កិនចុងវីយកតៃវ៉ាន់មកវិញប្រហែលជាពិបាកបន្តិចហើយនៅក្នុងសัปดาห์នេះកោះតៃវ៉ាន់បានធ្វើសមយុទ្ធប្រចាំឆ្នាំឈានដល់កម្រិតកំពូលតែម្ដងត្រៀមຕົករួចជាស្រេចសម្រាប់សង្គ្រាមជាមួយរដ្ឋាភិបាលទីក្រុងពេកាំងសមយុទ្ធនេះមានឈ្មោះថា ហាន꽌ធ្វើឡើងរយៈពេលមួយសប្តាហ៍ដោយមានលោកស្រីតំណាងតាប៉ៃไซអិនវ៉ាន់ចុះពិនិត្យដល់ផ្ទាល់ហើយអ្វីអ្វីដែលពិសេសនោះគឺការហ្វឹកហាត់ចុះចតយន្តហោះចម្បាំងលើផ្លូវ হাই វេដែលប្រែคลายសម្រាប់យន្តហោះចម្បាំងប្រើប្រាស់បណ្ដអស់នក្នុងកលតិស័ចចិនផ្ដោតគោដៅឬវាយប្រហារលើមូលដ្ឋានតបអាកាសរបស់កោះតៃវ៉ាន់ ក្រៅពីការវឹកហាត់ដ៏ពិសេសបែបនេះក៏មានការវឹកហាត់ពីររបៀបរយប្រហាររុញច្រានទាហានរបស់ប្រទេសចិនឲ្យបកថយក្រោយវិញផងដែរបូករួមទាំងការវឹកហាត់ពីររបៀបការពីហេដ្ឋារចនាសម្ព័ន្ធនិងរបៀបធ្វើប្រតិបត្តិការពេលយប់ផងដែរឆ្លងកាត់តាមរយៈការនៃធ្វើសហមុយន៍នេះនឹងស្របពេលដែលអាមេរិកបង្ហាញការគ្រប់គ្រងយ៉ាងពេញទំហឹងហើយព្រមលូកអាវត្តឲ្យជាហោហែនោះទៀតផង អីចឹងបាចិនចង់វាយដណ្ដ ாம் កោះតៃវ៉ាន់មកគ្រប់គ្រង la វិញប្រហែលជាមិនងាយស្រួលដោយការកឹកនោះទេសពបញ្ជាថានៅពេលថ្មីថ្មីនេះចិនទើបតែបានលើកឡើងរួចមកថាកុំជឿអាមេរិកពេកព្រោះបើមានរឿងអាមេរិកមិនមកជួយនោះទេគឺរត់ចោលដូចនៅអាហ្គានីស្ថានអីចឹងហើយបើមានសង្គ្រាមកើតឡើងមែនចិននឹងវាយសង្គ្របយកកោះតៃវ៉ាន់ឲ្យដូររលំត្រឹមតែប៉ុន្មានម៉ោងតែប៉ុណ្ណោះចិនកាន់តែជឿក្បាលហើយពេលនេះ អាមេរិកនឹងចក្រភពអង់គ្លេសបានសម្្រាច់រួមដៃគ្នាជួយអូស្ត្រាលីឲ្យមាននាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែសម្រាប់ទៅពទុលជាមួយនឹងចន្ទគណៈដែលឃើញចន្ទកំពុងតែឡើងអតិពលខ្លាំងនៅក្នុងដំបន់ហើយទំនងជាបោះជំហានឈ្មោះទៅផ្ដួលអាមេរិកថែមទៀតនោះការសម្្រាច់នេះនឹងជួយអូស្ត្រាលីមានសមត្ថភាពផលិតនាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែជាលើកដំបូងនៅក្នុងគម្រោងដែលមានឈ្មោះថា Akas ការសម្ដែងនេះទៀតសោតកើតមានឡើងខណៈដែលអាមេរិកកំពុងតែខិតខំកៀកគូកម្លាំងស្ទើពេញពិភពលោកទៅហើយដើម្បីប្រឆាំងនឹងចិនជាក់ស្ដែងពេលថ្មីថ្មីនេះអ្នកស្រីខាមាឡាហារីសទើបតែមកអន្តោងជិតសង្ហបារីនឹងវៀតណាមរួចហើយទេលោកប្រធានាធិបតីជូបៃដិនបានលើកឡើងថាអាមេរិកអូស្ត្រាលីចក្រភពអង់គ្លេសគឺជាដៃគូដ៏ស្មោះត្រង់ជាយូរណាស់មកហើយហើយថ្ងៃនេះគឺកាន់តែស្្អិតរមួតថែមទៀត មូលហេតុដែលអាមេរិកនិងអង់គ្លេសចង់ឲ្យអូស្ត្រាលីមាននាវាមួយទឹកដើរដែលថ្មពុលនុយក្លេអែរនេះគឺដោយសារតែវាត្រូវបានគេឲ្យរหัสនាមថាជានាវាជ្រែកបាត់សមុទ្រដ៏ខ្លាំងពូកែព្រោះថົນនឹងមានល្បឿនហើយថែមទាំងអាចបំបញ្កាយបានទៀតផងខុសពីនាវាមួយទឹកធម្មតាដែលត្រូវការងើបឡើងជាច្រើនដងច្រើនសារ ទោះបីជាយ៉ាងណាផែនការនេះទំនងជាធ្វើឲ្យបារាំងមានសប្បាយចិត្តនោះទេព្រោះវិយជំនរួយឲ្យអូស្ត្រាលីលុបចោលកិច្ចព្រមព្រៀងទាំងវិវាទធម្មតាទំហំទឹកប្រាក់90ពាន់លានដុល្លារដែលអូស្ត្រាលីបានព្រមព្រៀងជាមួយបារាំងរួចហើយនោះក្រមមន្ត្រីជាន់ខ្ពស់របស់អាមេរិកបានประเมินថាបើអាមេរិកហ៊ានតែធ្វើសង្គ្រាមជាមួយចិននិងរុស្ស៊ីនោះពិភពលោកនឹងត្រូវរលាយហេតុដូច្នេះអាមេរិកចាំបាច់ត្រូវទៅរកវិធីបំទុះបំ othor ភាពតានតឹងតាមបីបញ្ជាសង្គ្រាមនុយក្លេអ៊ែរជាមួយនឹងគូប្រជែងទាំងពីរនេះ ខ្លែងនៅក្នុងកិច្ចប្រជុំរៀបចំដោយអង្គការស្ដារជ្រៀក Broking ដែលមានមូលដ្ឋាននៅ Washington នៅក្នុងពេលថ្មីថ្មីនេះលោកអាដាំសនី John E. Hayden អនុប្រធានអគ្គលេខាធិការទិការចម្រោះអាមេរិកបានប្រកាសថាពិភពលោកប្រជុំនឹងហានិភ័យឈានដល់ភាពខ្ទេចខ្ទីប្រសិនបើចំនួនមហាអំណាចផ្ទុះឡើងរហូតដល់គ្រົບគ្រងលែងបានហើយលោកបានសង្ឃឹមថាការចេះអត់ធម៌ប្រកបជារអាចបញ្ជាមហន្តរាយទាំងនេះបានជាក់ជាមិនខាន លោកឧក្ដម្បស្នេយរូបនេះបានបន្តថាផ្ទុយទៅវិញបើអវ័យអវ័យมันអាចមិនជាបានទេហើយចឹងពិភពលោកនិងសេដ្ឋកិច្ចជាសកលនឹងត្រូវរលីរលត់ហើយអ្នកដែលរងតុកវេទនាគឺយើងទាំងអស់គ្នាដូច្នេះយើងត្រូវធានាឲ្យបានថាកុំបណ្ដោយឲ្យធ្លាក់ចុះផ្លូវដើរទៅជ្រោះមរណៈមួយនេះឲ្យសោះព្រោះសពថ្ងៃមហាអំណាចនេះមួយនេះខិតខំផលិតមីស៊ីលផលិតគ្រាប់នុយក្លេអែឲ្យបានកាន់តែច្រើនហើយអនុភាពវិញគឺកាន់តែអស្ចារទៅអស្ចារទៅ ឯចឹងបាក់ហ៊ានតែដ่าផ្្លួតស្នៀតតែមួយជំហាននោះគ្រោះមរណៈដល់ធុំនឹងកើតមានហើយ លោក Heddam បានបញ្យល់បន្ថែមថារុស្ស៊ីលែងខ្លាចជាប្រទេសគំរាមកំហែងទៀតហើយនៅពេលនេះក៏ដោយមានកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលទីក្រុងមូស្គូនិងអង្គការ NATO បន្ទាប់ពីសហភាពសូវៀតបានដួលរលំប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នលោកសង្ស័យថារុស្ស៊ីបានខិតខំធ្វើឲ្យក្របណួយ KLEA នៅក្នុងគ្លៀងរបស់ខ្លួនកាន់តែទំនើបព្រោះដោយសង្ស័យថារុស្ស៊ីកំពុងតែបារម្ភអំពីបច្ច័យវិជារបស់អាមេរិក សម្រាប់ចិនវិញបច្ចុប្បន្នក៏កំពុងតែតានតាំងជាមួយនឹងអាមេរិកស្រាប់តែហើយហើយចិនក៏កំពុងតែខិតខំដោះកាត់ខ័យខៃឲ្យក្របនុយក្លេអែររបស់ខ្លួនកាន់តែទំនើបមិនអោយចាញ់អាមេរិកនិងរុស្ស៊ីដូចគ្នាមួយវិញទៀតលេចឮថាចិនកំពុងតែសាងសង់រੂមក្រំដីសម្រាប់ស្តុកក្របនុយក្លេអែរនិងសម្រាប់បាញ់មីស៊ីលរອບរយកន្លែងនៅក្នុងតំបន់វាខ្សាច់ដូច្នេះសាកកើតមើលបើអាមេរិកអត់ធមុតមិនបានហើយផ្ទុះសង្គ្រាមជាមួយមហាអំណាចទាំងពីរ តាមអ្វីនឹងកើតឡើងគណៈអាមេរិកក៏មានគ្រាប់នុយក្លេអែរយ៉ាងច្រើនសន្តិសុខសន្ធប់ដែរនោះសូមបញ្ជាក់ថាបច្ចុប្បន្នរុស្ស៊ីមានក្បាលគ្រាប់នុយក្លេអែរចំនួន6ក្បៀស257គ្រាប់អាមេរិកមានចំនួន5ក្បៀស555គ្រាប់រៀអាចិនមានចំនួន350គ្រាប់ហើយសាទំនងជាចុងខ្ចីដៃអូស្ត្រាលីពិឃាតចិនអាមេរិកមិនខ្វល់នៅណាខាត់បងដល់ឡើយជាស្ដី បានធ្វើឲ្យបារាំងខាត់បងផលប្រយោជន៍យ៉ាងច្រើនធំធេងព្រោះរបូតកិច្ចព្រមព្រៀងលក់នាវាមួយទឹកដែលមានតម្លៃប្រាក់90ពាន់លៀវដុល្លារដែលបារាំងបានឯកភាពគ្នាជាមួយនឹងអូស្ត្រាលីរួចហើយនោះតាមប្រតិទិនអូស្ត្រាលីអាមេរិកសក់ចិត្តយកបច្ចេកវិទ្យាផលិតនាវាមួយទឹកដែលតាមពុលនុយក្លេអែធ្វើជាធ្នាក់ឲ្យទៅធ្វើបែបនេះបានធ្វើឲ្យបារាំងអន់ចិត្តមិនស្ទើរនោះទេ ទូយ៉ាងស្ថានទូតបារាំងប្រចាំទីក្រុងវ៉ាស៊ីនតោនបានសម្រេចលុបចោលពិធីទទួលភ្ញៀវនិងរៀបចំឡើងនៅថ្ងៃសុក្រនេះតែម្ដងដើម្បីរំលឹកគូបទី240នៃជ័យជំនះក្នុងសង្គ្រាមបដិវត្តន៍ដែលបារាំងបានជួយឲ្យអាមេរិកឈ្នះរហូតទទួលបានឯករាជ្យនោះ ಮಂತ್ರಿ ចង្វាបារាំងក៏បានចាត់តុកការសម្ដែងរបស់អាមេរិកថាគឺជាការសម្ដែង១ព្រៃផ្សាយផងដែរទោះបីជាយ៉ាងណាលោកជូបៃដិន បានចេញមុខលោមលោមថាបារាំងនៅតែជាដៃគូដ៏សំខាន់របស់អាមេរិកមិនថាតាំងពីយូរមករហូតមកដល់សពថ្ងៃនេះរីឯម न्त्री ច័ន្ទខ្ពស់ម្នាក់ទៀតនៅក្នុងរដ្ឋាភិបាលរបស់លោកជូបៃដិនបានលើកឡើងថា តាមពិតមន្ត្រីអាមេរិកកំពូលៗបានតាក់ទងទៅສະមាភិគីប្រទេសបារាំងជូនដំណឹងកិច្ចព្រមព្រៀងនេះរួចមកហើយចាប់តាំងពីមុនពេលនិងបន្ទាប់ពីវាត្រូវបានប្រកាសហើយការសម្្រាច់เรือរើបច្ច័យវិជាគឺសម្្រាច់ទៅលើអូស្ត្រាលីទេដោយឡែកខាងສະមាភិគីអូស្ត្រាលីបានលើកឡើងថា ភ្លួនបានជ្រើសរើសយូនីវេមួយទឹកដาร์ដែលធម្មពលនៃធ្លេអែចំនួននៃយូនីវេមួយទឹក៥មកស៊ូលខមេដារបស់បារាំងគឺផ្អែកទៅលើអត្ថប្រយោជន៍ដល់លោកអរបំផុតសម្រាប់សន្តិភាពជាតិរបបអូស្ត្រាលីកងទ័ពរុស្ស៊ីនិងតេហ៊ានបេឡារុស្សធ្វើសមយុទ្ធបាញ់គ្រាប់ពេត mơ ទៅគូឲ្យស្ញាច់មែនទែននៅក្នុងសមាជិករួមគ្នាដែលមានឈ្មោះថា Rapid 2021ដែលเติបទៅនឹងបញ្ចប់ការប្រកួតការប្រហោះមិនសិនមិញសមាជិក Rapid ដែលមានន័យថាខាងលិចជាភាសារូសេណូត្រូវបានធ្វើរួមគ្នារវាងប្រទេសទាំងពីររៀងរាល់4ឆ្នាំម្ដងប៉ុន្តែឆ្នាំនេះមានត្រង់ត្រីធំសម្បើមដោយសារតែមានទីហានចូលរួមសរុបចំនួន20ម៉ឺនអ្នកនិងមានរົດពីដាច់ ជាម800គ្រឿងចូលរួមក្នុងនោះមានតាហានប្រហាជា2000នាក់មកពីប្រទេសឥណ្ឌាហ្គាសាស្ថានគីជីស្ថាននិងម៉ុងហ្គោលីចូលរួមផងដែរសមមយុទ្ធនេះទៀតស្អោតធ្វើឡើងធុំសម្បាមបែបនេះគឺទំនងជាចង់បង្អួតសាយដំឲ្យបណ្ដាប្រទេសលោកខាងលិចបានឃើញព្រោះនៅក្នុងពេលបច្ចុប្បន្នទាំងរុស្ស៊ីនិងបេឡារុស្សសិតតែរងសម្ពាធពីតុនកម្មពីសំណាក់ប្រទេសលោកខាងលិចដូចគ្នារដ្ឋថាភិបាលទីក្រុង Moscou បានលើកឡើងថា Khail S500 ប្រឆាំងមីស៊ីលពីទីអវកាសប្រហាជាតិឥណ្ឌាចូលចែកជើមុនគេលោកដោយសាតានឌីមិនខ្លាចប្រឈមទៅនឹងស្ថានភាពពីសម្ណាក់អាមេរិកនោះឡើយលោក Yuri Borisov អបអនិយម ंत्री រុស្ស៊ីបានលើកឡើងថាថ្មីត្បិតឥណ្ឌាអាចខ្លាចជាអ្នកទិញ Khail S500 បានមុនគេប៉ុន្តែរុស្ស៊ីត្រូវបំពែកអាវុធនុយក្លេអានេះឲ្យទីហេតុរបស់ខ្លួនរួចរាល់ជីមុនសិនទើបពិចារណាលក់ចេញទៅខាងក្រៅប្រទេសបាទទីបំផត អាន diethyl bahan khal S500 ពេតនោះអញ្ចឹងប្រហែលជាគេចមិនផុតអពីតនកម្មរបស់អាមេរិកនោះទេព្រោះកន្លងមកអាមេរិកធ្លាប់ដាក់តនកម្មលើប្រទេសតូគីរួចហើយរឿងទិញខែលប្រឆាំងមីស៊ីល S400 ដោយសំអាងលើមូលហេតុថាវាបង្កកាកម្រេរកំហែងមិនស័ក្តិសមប្រើលេីឡំជាមួយនឹងយន្តហោះចម្បាំង S35 របស់អាមេរិកនោះទេ